الرحيم الحمد لله رب العالمين والصلاة والسلام على المبعوث رحمة للعالمين وعلى آله وصحبه أجمعين رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي السلام عليكم ورحمة الله وبركاته ចំណងនេះយើងបន្តមេរៀនរបស់យើងតទៅទៀតតទៅនឹងមូលដ្ឋានគ្រឹះនៃគោលជំនឿរបស់យើងខ្ញុំសិលមិញយើងដល់ត្រឹមមុខងាររបស់តួនាទីរបស់មឡាយកាត់ដែលទទួលបន្ទុកថែរក្សាភ្នំហើយនឹងទទួលបន្ទុកថែរក្សាទីរុក្នុងផ្ទៃដែលរៀបចំសពគ្រប់បែបយ៉ាងដោយយើងរៀបរាប់កាលពីម្សិលមិញ ចិត្តថ្ងៃនេះយើងនឹងលើកយកបន្តទៀតគឺមឡាយកាត់ជាអ្នកត្រូអារ៉ាស់មឡាយកាត់ដែលនៅត្រូអារ៉ាស់របស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដូចយើងដឹងហើយថាអារ៉ាស់គឺជាមខ្លូកដែលធំជាងគេខ្ពស់ជាងគេហើយធ្ងន់ជាងគេអារ៉ាស់មខ្លូកដែលធំជាងគេខ្ពស់ជាងគេធ្ងន់ជាងគេធ្ងន់ជាងគេណាំ Allah Subhanahu wa ta'ala ban met betul tha alladhina yahmiluna al'arsha wa man hawlahu yusabbihuna bihamdi rabbihim wa yu'minuna bihi wa yastaghfiruna lilladhina amanu Surah Ghafir ayat 7 men ne tha banda malaikat dal neu tro arash ban neak dal neu tro arash nang ning neak dal neu chum veng vi neak dal neu chum veng nang ពួកគេលើកតម្កើងជាមួយនឹងការសរសើរចំពោះម្ចាស់របស់ពួកគេហើយពួកគេមានជំនឿលើទ្រង់បាយថាពួកបណ្ដាមឡាយកាត់នឹងក៏មានអ៊ីម៉ានដូចយើងដែរអ៊ីម៉ានយ៉ាងម៉េចគឺអ៊ីម៉ានជាមួយនឹងអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាអ៊ីម៉ានថាអល់ឡោះគឺជាម្ចាស់ជាអ្នកបង្កើតជាអ្នករ៉ារីស្គីជាអ្នកសពគ្រប់បែបយ៉ាងហើយជាអ្នកដែលគ្រប់គ្រប់គ្នាត្រូវតែគោរពធ្វើអ៊ីបាដាត់ទៅចំពោះគាត់ ជឹងមឡាយកាត់ក៏ធ្វើអ៊ីបាដាត់គ្រប់តែចំពោះអល់ឡោះដែរគ្រាន់តែមឡាយកាត់អ៊ីបាដាត់របស់ពួកគេទៅតាមអ្វីដែលអល់ឡោះដាក់បទបញ្ជាឲ្យពួកគេហើយយើងធ្វើតាមអ្វីដែលអល់ឡោះដាក់បទបញ្ជាឲ្យយើងក្នុងនាមជាមនុស្សលោកហើយនៅក្នុងសម័យកាលរបស់នប៊ីយើងមូហាម៉ាត់សល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសល្លាំពួកគេសុំការអភ័យទោសពីអល់ឡោះឲ្យបណ្ដាអ្នកមានជំនឿបណ្ដាថាបណ្ដាមឡាយកាត់ទាំងអស់កំពុងត
wa yahmilu arsha rabbika fawqahum yawma idzin samaniyah surah al-haqqah ayat 17 hai nai thai nu mien malaikat chumnuon 8 nai tro arash nai mechah robos neak nau pi leu puok ke ni ku ayat mue da Allah subhanahu wa ta'ala nye ampi neak dai nai tro arash 8 chumnuon 8 đã tệ tôn nâng chùm nuôn bằng bay ní ô là má miễn ca bọ sài khó khó khăn nè khá ta bằng bay nè nè khá ta bằng bay chú nè khá ta bằng bay trọng có bản thân Allah subhanahu wa ta'ala ọt bàn pháp cứ dân chư tâm ta bằng bay nâng tới chỉ ca cực quân xâm rạp dân bị bỏ Allah subhanahu wa ta'ala bát bà chạy pháp thành chân nên bát bà chạy pháp thá chân nè ọt bàn đăng thà chìa dàng mấy tê bạn thấy ai tham mình men chế phẩm bay nhẹ thế bờ vô chế phẩm bay chú rồi có phẩm bay cấm với ai sẽ điên khi này rồi mà cấm mà chú ở thò chẳng và đã phẩm bay nhẹ nó về riêng nền tịch hãy đôi dân bàn bình chế phạm lực một nai thà là vì sao sao bàn bình chế phạm phía mà hệ mìa phía thùng rồi bỏ mà lại cắt đàn này tôi ra chứ nắng ra chả lọc cho nên mọi bên ấy nắng phù đồng nai rồi chứ nằm đại dương ban bị chẹt lực môn. Bà dương tam tu sanh ở bao sanh sanh bị tu Islam ở bao ôi là mạng môi chùm nôn vô tham mà lại cắt ở nơi chùm vinh Arashnu kia ao chùm tham mà lại cắt
มลาอิกะการูบิยุนชมูวิทาการูบิยุนจึงมีอัลละมะมวยจำนวนก็ทางจังชมูการูบิยุนพวกเขาแต่นุกนู้จมูกมลาอิกะตรออารัชคือจมลาอิกะได้สัตว์ขนมจมน้ำเนี่ยดามีธนาสะปูจิงเกเนี่ยดามีธนาสะปูจิงเกจึงมลาอิกะได้นู้ตรออารัชคือจะเนี่ยได้มีธนาสะปูจึงปูจึงก็นามลาอิกะដតៃទៀតបន្តទៅទៀតគឺយើងនឹងលើកយកម៉ាឡៃកាត់ដែលនៅយាមឋានសួគ៌នៅយាមសួគ៌ដែលគេឲ្យឈ្មោះថាខាសាណាទុលយ៉ាន់ណានៅក្នុងអាយ៉ាតមួយអល់ឡោះស៊ុបហានតាអាឡាបានមានបន្ទូលថាវាស៊ីកលឡាឌីណាត់តកៅរ៉ាប់បហ៊ុមអ៊ីឡាលយ៉ាន់ណាទីស៊ូម៉ារ៉ាحتى إذا جاءوها وفتحت أبوابها وقال لهم خزنتها سلام عليكم طيبتم فادخلوها خالدين سورة الزمر آية 73 من نتا هاي بمنا نك ដែល កោត ខ្លាច ម្ចាស់ របស់ពួកគេ ត្រូវ បាន គេ នាំ ទៅ កាន់ ឋាន សួគ៌ ជា ក្រុម ជា ក្រុម មក ជា ក្រុម ជា ក្រុម លុះ នៅ ពេល ដែល ពួក គេ បាន មក ដល់ ឋាន សួគ៌ នោះ គេ ក៏ បាន បើក ទ្វារទាំងឡាយរបស់វាហើយអ្នកយាមទ្វាររបស់វាហើយអ្នកយាមទ្វារឋានសួគ៌ហ្នឹងបាននិយាយទៅកាន់ពួកគេថាសូមសុខសន្តិភាពកើតមានចំពោះពួកអ្នកពួកអ្នកមានសុភមង្គលហើយដូច្នេះចូលពួកអ្នកចូលទៅក្នុងឋានសួគ៌ដោយរស់នៅជាអមតៈចុះចំណាយកាត់ដែលនៅយាមឋានសួគ៌នៅយាមទ្វារហ្នឹងស្វាគមន៍អ្នកដែលចូលឋានសួគ៌ចឹងនៅក្នុងអាយត្តនេះអល់ឡោះសុបហានតាអាឡាបានមានបន្ទូលថានៅពេលដែលទៅដល់វ៉ាហ្វូទីហាត់នៅក្នុងអាយ៉ាត់បន្ទាប់ពីហ្នឹងតកតងនឹងក្រុមដែលចូលនរកាហ្នឹងហើយទៅទៅមុខទៀតយើងនឹងយើងនិយាយពីក្រុមដែលជានរកាពេលដែលទៅដល់ទ្វារហ្នឹងគឺចូលតែម្ដងអត់មានអឡោះប្រាប់ថាវ៉ាវវ៉ាហើយនឹងអីទេអត់ទេមូលហេតុអីដោយសារតែអ្នកដែលត្រូវចូលឋានសួគ៌នោះអល់ឡោះថាអត់តន់ឲ្យចូលភ្លាមនៅរងចាំនៅរងចាំរហូតដល់ណាប៊ីយើងសុរិសានជាអ្នកដែលចូលមុនគេជាអ្នកដែលបានចូលមុនគេជាអ្នកដែលនិយាយជជែកជាមួយនឹងអ្នកដែលយាមទ្វារហ្នឹងហើយបានចូលមុនគេបានចូលមុនគេនៅក្នុងអាយ៉ាតមួយផ្សេងទៀតអល់ឡោះស៊ុបហានាហូតាអាឡាបានមានបន្ទូលថាយ៉ាណាទូអាឌនីយ៉ាដខូលូណាហាوَمَنْ صَلَحَ مِنْ آبَائِهِمْ وَأَزْوَاجِهِمْ وَذُرِّيَّاتِهِمْ وَالْمَلَائِكَةُ يَدْخُلُونَ عَلَيْهِمْ مِنْ كُلِّ بَابٍ سُورَةُ الرَّعْدِ آيَةِ 23មានន័យថាគឺឋានសួគ៌អាដិនឋានសួគ៌អាដិនដែលស្ថិតឋានសួគ៌ដែលកាលបរិង្គថាឋានសួគ៌អេដែនយ៉ាណាទូអាដិនដែលពួកគេនឹងចូលទៅក្នុងវាបើចូលក្នុងឋានសួគ៌នឹងអ្នកដែលបានធ្វើល្អក្នុងចំណោមជីដូនជីតារបស់ពួកគេហើយនឹងភរិយារបស់ពួកគេព្រមទាំងកូនចៅរបស់ពួកគេហើយមឡាអ៊ីកាត់ក៏ចូលទៅជួបពួកគេដើម្បីជូនពរតាមរាល់ទ្វារផងដែរគឺបានមានមឡាអ៊ីកាត់ហើយនៅក្នុងឋានសួគ៌ដើម្បីចូលទៅសាឡាមចូលទៅស្វាគមន៍ចូលទៅជូនពរដល់អ្នកដែលបានចូលឋានសួគ៌ព្រោះអ្នកដែលបានចូលឋានសួគ៌ពេលនោះគឺព្រៀបដូចជាស្ដាច់ដែលនៅក្នុងវិមានអញ្ចឹងតែនៅក្នុងវាំងវិមានអីអញ្ចឹងអញ្ចឹងក្រៅពីមនុស្សយើងទាំងអស់គឺសត្វតែជាអ្នកបម្រើយើងតាំងពីវិដាដារីតាំងពីស្អីស្អីនោះសត្វតែជាអ្នកបម្រើសត្វតែជាអ្នកបម្រើអញ្ចឹងយើងប្រសិនបើប្រពន្ធយើងបានចូលដែរកូនមកចៅរបស់យើងបានចូលដែរគឺជាចៅហើយនេះឬក៏ម្ចាស់នៃវិមានដែលយើងនៅក្នុងឋានសួគ៌ហ្នឹងនៅក្នុងសុរិយាហ្នឹងចឹងនេះគឺម៉ាឡៃកាត់ដែលយាមឋានសួគ៌ម៉ាឡៃកាត់ដែលយាមឋានសួគ៌ពីដើមមកគេឲ្យឈ្មោះតាមម៉ាលិករិទ្ធវ៉ានឃើញទេប៉ុន្តែតកតងនឹងអាហ្នឹងវាយើងមិនមានផុសតាងណាមួយដែលអាចឲ្យយល់ជាការបានអញ្ចឹងយើងថាម៉ាឡៃកាត់យាមឋានសួគ៌បានឈ្មោះយកដាំងដោយសារអីដោយសារអល់ឡោះអត់ប្រាប់ហើយនៅក្នុងហាឌីសដែលសោះហេណាប៊ីយើងក៏អត់បានប្រាប់ដែរញ៉ាអត់មានឈ្មោះថាម៉ាលិករិទ្ធវ៉ានទេ
បន្ទាប់ទៀតយើងនឹងលើកយកមឡាអិកាដែលនៅជាមឋានរុករបស់មានមឡាអិកាដែលនៅជាមឋានរុដែលនៅបើយើងនៅធ្វើការនៅក្នុងឋានរុមិញនេះនៅធ្វើការនៅក្នុងឋានសួគ៌ដែលយើងឲ្យឈ្មោះថា ឈ្មោះថាซาบานียะហើយក្នុងនោះមានចំនួន19ជាមេដឹកនាំរបស់ពួកគេណា19មឡាអិកា19នាក់អល់ឡោះស៊ុបហានាវតាអាឡាបានមានបន្ទូលថាវកលលលាឌីនហ្វិននារីលីខាសានាតិជាហាន់នាំអ៊ុដអ៊ូរ៉ាប់បកុំយូខាហ្វិហ្វអាន់នាយូមមិនអាល់អាដាបស្រហ្វិរអាយាទី48មានន័យថាហើយពួកយើងនៅក្នុងនរកហើយពួកដែលនៅក្នុងនរក បាននិយាយទៅកាន់អ្នកយាមនរកជាហាន់នាំថាសូមពួកអ្នកមេត្តាបួងសួរបាទឲ្យសុំពីម្ចាស់របស់ពួកអ្នកបាទនិយាយជាមួយមឡាអិកាដែលយាមនឹងឲ្យសុំពីអល់ឡោះឲ្យសម្រាលតនកម្មដល់យើងចំនួនមួយថ្ងៃផងចាំបាទມັນតិចក៏បានឲ្យតបានសម្រាលទោសចុះមានអាយ៉ាត់មួយទៀត គឺអ្នកដែលនៅក្នុងនរកហ្នឹងប្រហែលតែមុខទៀតប្រហែលជាមានបើណែនឹកឃើញហើយយើងរំលឹកហើយថាសុំឲ្យបញ្ចប់ជីវិតយើងតែម្ដងបាទអ្នកដែលនៅក្នុងនរកហ្នឹងនៅក្នុងនរកហ្នឹងសុំអង្វរពីមឡាអិកាដែលនៅទទួលខុសត្រូវនៅធ្វើការនៅក្នុងនរកហ្នឹងឲ្យសុំពីអល់ឡោះថាឲ្យយើងបញ្ចប់ជីវិតឲ្យយើងទៅប៉ុណ្ណឹងទៅ បានឲ្យជួយចាប់តែម្ដងឲ្យចប់ទៅប៉ុន្តែរឿងវាអត់អញ្ចឹងទេពីព្រោះថ្ងៃគីយ៉ាម៉ាត់អស់មានសេចក្តីស្លាប់ទៀតហើយអស់មានសេចក្តីស្លាប់ទៀតហើយអញ្ចឹងត្រូវតនកម្មក៏មិនមានសេចក្តីស្លាប់អ្នកដែលនៅឋានសួគ៌ក៏អត់មានសេចក្តីស្លាប់ដែរអត់មានជំងឺអត់មានឈឺអត់មានអីទៀតទេគឺជាឋានកើឋានបរមសុខឋានសួគ៌ហើយឋាននរកគឺជាឋានដែលគេដាក់ទោសហើយគឺជាឋានដែលគេដាក់ទោស នៅក្នុងអាយ៉ាត់មួយផ្សេងទៀតអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានមានបន្ទូលថាហ្វាល់យ៉ាដអូណាឌីយ៉ាសណាត់ដអូសザបានីយ៉ានេះឈ្មោះថាザបានីយ៉ាអល់ឡោះប្រាប់ថាザបានីយ៉ាដូច្នេះចូលអ្នកឲ្យគេស្រែកហៅក្រុមរបស់គេមកជួយចុះបែរនៅក្នុងនរកហ្នឹងហៅបងអ្នកណាដែលអាចជួយបានអ្នកណាដែលអ្នកឯងតែងតែគោរពតែងតែឲ្យតម្លៃតែងតែអីនៅក្នុងទុនយើហៅឲ្យមកជួយមកពេលនេះមានណាជួយបានអត់ អត់មានអ្នកណាជួយបានទេយើងនឹងហៅអ្នកយាមនរកអាស់ザបានីយ៉ាដើម្បីចាប់គេបោះទម្លាក់ទៅក្នុងនរកដែរហើយថ្ងៃហ្នឹងអ្នកដែលចូលនរកហើយហ្នឹងគុណឲ្យទុនយ៉ាតែងតែគោរពទៅអ្នកផ្សេងក្រៅពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាជឹងប្រាប់ឥឡូវហៅមកអ្នកណាដែលអ្នកឯងគិតថាអ្នកដែលខ្លាំងពូកែនៅលើទុនយ៉ានេះតែអ្នកឯងកាលដែលនៅទុនយ៉ាដែលធ្វើជារិច្ចគិតថាខ្លាំងពូកែ ផ្សេងក្រៅពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡានឹងប្រាប់ឲ្យអាស៊ាបានីយ៉ានឹងបោះចូលក្នុងនរកជាមួយគ្នាណាក្នុងអាយ៉ាត់មួយផ្សេងទៀតអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានមានបន្ទូលថាអាឡៃហាទីសអាតអាសរម៉ាវ៉ាម៉ាជាលណាអស្ហាបនារីអ៊ីឡាម៉ាឡាអ៊ីកាវ៉ាម៉ាជាលណាអ៊ីដដាហុំអ៊ីឡាហ្វិតណាតលលលាឌីនកាហ្វារូ សូរ៉ាមុទ្ទាស៊ីរអាយ៉ាទី30ដល់អាយ៉ាទី31មានន័យថានៅក្នុងនរកសកលមាននរកមួយឈ្មោះថាសកលនោះមានមឡាអិកាដ៍19រូបចាំធ្វើតនកម្មហើយយើងមិនបានបង្កើតអ្នកការពារនរកក្រៅពីមឡាអិកាដ៍ឡើយបើន័យថាអ្នកការពារអ្នកដែលនៅថែរក្សាការពារឬក៏ធ្វើការនៅក្នុងនោះគឺជាមឡាអិកាដ៍ដែលអល់បានប្រាប់បញ្ជាក់ច្បាស់យើងក៏មិនបានបង្កើត ចំនួនរបស់ពួកគេឡើយលើកលែងតែជាការសាកល្បងចំពោះពួកអ្នកដែលគ្មានជំនឿអញ្ចឹងបង្កើតឲ្យមានគ្នាច្រើនបង្កើតឲ្យញ៉េះដើម្បីជាការសាកល្បងទៅចំពោះអ្នកដែលគ្មានជំនឿអ្នកដែលគ្មានជំនឿបន្ទូលរបស់អល់ឡោះមួយទៀតថាវ៉ាណាដៅយ៉ាម៉ាលីគូលីយ៉ាក់ឌីអាឡៃណារ៉ាប់ប៊ុក
qala innakum makithun surah zukhruf ayat 77 ini ayat dal nyi mình puok ke ban srai hai nek da neu naraka nu ban srai hai tha au malik ba ne nek da yim ni chmu malik cho aoy mechas robos nek banchop chivit robos puok jeung choh ba pe nang trom leik ban hai som aoy banchop chivit ba ne tha aoy vichu chap ta mdaong te chop pantae thai nang vi oh min sakdai srap tiet hai dambei puok jeung ruoch phot pi tanakam ni គេ បាន ឆ្លើយ តប វិញ ថា ពិត ប្រកប ណាស់ ពួក អ្នក រស់ នៅ ទី នេះ ជា រៀង រហូត ពួក ឯង នឹង រស់ នៅ ទី នេះ ជា រៀង រហូត អត់ មាន ឱកាស អត់ មាន ឱកាស ស្លាប់ ទេ យ៉ាង និយាយ ថា អត់ មាន ឱកាស ស្លាប់ ទេ អត់ មាន ស្លាប់ ដើម្បី ឲ្យ ផុត ទុក្ខ ស្លាប់ ដើម្បី ឲ្យ ផុត តនកម្ម ផុត អាសាប អី អត់ មាន ទេ អត់ មាន ឱកាស ដើម្បី ស្លាប់ ទេ អត់ មាន ទេ យក ស្លាប់ ក៏ មាន ឱកាស ដែរ ណា អល់ហាំឌូលីឡា Nước nông xuân nà, miên phò tàng bà chạy thà chú mô ma lịch cư chìa nẹ dìm nà rụ chú ma lịch Hai cọm hôn kì hai cọm giả bà nìa Cọm giả bà nìa Hai nông nô có bàn bà chạy thà Nà bí xa lạc xa lạc bàn khơi như rụ kê phọc đài Bàn nà bí xa lạc xa lạc khơi rụ kê bật Phò tàng nô cư chìa sạc đầy rì ká đài bàn cọt ra nông xa hê al-Bukhari Bàn xa rầy mâm Bukhari Đài bàn rì ká ám pi Samurah bin Jundub Radiyallahu anhu Bạn phải chạy thà Nabi sallallahu alaihi wasallam bạn miền prasa thà Ra'aytul laylata rajulayni atayani faqala alladhi yuqidun nara maliku khazinun nar wa ana Jibril wa hadha Mikail Sahih Bukhari Bạn ấy thà giúp mình khiom bạn bạn khơi bộ rõ pi nẹ bạn mặc chụp khiom hay nẹ tiếng pi nụ bạn này dễ thà bạn bộ rõ pi nẹ nó cứ malai chặt này ngay malai chặt này Alladhi yuqidun nar Bạn này dạy thà nẹ đà cầm bông đập phơn nó cứ mà lịch Chỉ nẹ dìm nổ rụ Chỉ nẹ dìm nổ rụ Hai cái nhóm cứ Jibreel Hai ní chìa Mikael Bạn này tì nẹ đà mà chú quạt Hai bạn dạy thà Jibreel nó bạn dạy pram nổ bí thà Nên nẹ đà cầm bông đập phơn nó mà lịch Bạn này nẹ đà dìm Thà nổ rụ Mình nè cứ bạn nè mau chúng mình còn nó cứ Mikael cứ Mikael chứ Mikael trong bàn riêng rồi hai thầy môn cứ Mikael nè thôi chứ hả hả Mikael nè tức liền mày nói Mikael tức liền hay năng cái xe cái đam chơi đam anh thằng con này tới chấm nước mũi tiết dương nâng chỗ đó cầm mà lại chặt đam miên tu nết tí mọc phơi tu sanh cách chia ca cơ rốt sa cara chấm phụ Allah nơi bay tu mạ mù trên chỗ bàn đằng khắc là hai ngày muốn đại dương này diệm pi mà lại chặt đại chỗ mọc phơi bà đất nơi nông bay tu mạ mù chấm miên mà Allah ban bạc mà lại chặt mà cầm tu này thì quạt nó cứ phơ cái mà đập bấy mà thôi bà đắt nơi bài tu mạ mùr đại nơi lơ mê chuẩn bị phẩm pì miền hadis khác bài mà chia tha cứ nơi trong pì lơ cạ bà tại mà đòn nơi trong pì lơ cạ bà tại mà đòn bài tu mạ mùr miền mà lại cắt trong luôn phẩm pì mơ nè ban mà căn bài tu mạ mùr không một ngày ban này mà ngày mà thôi bà đắt nơi cái nắng bảy mươi nè bảy mươi nè rồi có chất spon nè hai nè đại mau hai nưng tờ lóc tờ vinh ắt man ở cả mau lời tì pi để mà nè ắt man mau chỉ lời tì pi để chứ mà chỉ vết nước mau tạm mặt đòn để chứ lo thế ngày mặt ngày bảy mươi nè mặt ngày bảy mươi nè mặt ngày bảy mươi nè chứ chấm nốt tăng bảy mươi nè bảy mươi liên bảy mươi sai bảy mươi cao đấy dừng Allah a làm cương miền tây Allah mới cốt đấy đằng âm pi chấm nốt mà lại cặp chứ bực ngon mặt ngày bảy mươi nè ấy hay mình đăng tải bảy mươi nè từ tụm rầm đọt ngày thì giảm mặt tụm rầm đọt ngày thì giảm mặt hai cuộc kê mình trở lại máu chỉ lực tì pì thì bạn không mua chỉ vứt bỏ cuộc quan nữa ắt ban máu cái anh bay tôi mạng mua nó chỉ lực tì pì thì bạn nói nơi tầm miên cầm nát chùm luôn nó trầm bản năng mà bầm mờ rọt ngày nít bao nhiêu ta mà với đài miên bạch chạy trong hadis đài ca đòi ma lịch bên sợ sợ
รอฎิยัลลอฮุอันฮุบานบัญชีท่านนบีศ็อลลัลลอฮุอะลัยฮิวะซัลลัมบานมีประสาทาซุมมารูฟิอะลิยัลบัยตุลมะมูรฟะกุลตุยาญิบรีลมาฮาซะกอละฮาซัลบัยตุลมะมูรยัดคุลูฮูคุลละยอมิน70อัลฟะมะลักอิซาคอรจูมินฮูลัมยะอูดูฟีฮิอาคิรุมาอะลัยฮิมจานี่คือจีรีวายัตบุคอรีนังมุสลิมបានន័យថាបន្ទាប់មកគេបានបង្ហាញដល់ខ្ញុំនៅបៃតុលម៉ាមូរខ្ញុំក៏បានសួរថាបានពេលណានៅពេលដែលគាត់ឡើងទៅមិរ៉ាជឡើងទៅទទួលយកសម្បាយ៉ាងអំពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាពេលដែលទៅដល់មេឃជាន់ទី7ហ្នឹងអល់ឡោះក៏បានឲ្យឃើញបៃតុលម៉ាមូរបានឃើញបៃតុលម៉ាមូរអញ្ចឹងគាត់ក៏បានសួរថាអូជីប្រេលនេះជាអ្វីគាត់អាចស្គាល់ជីប្រេលបានឆ្លើយថានេះគឺជាបៃតុលម៉ាមូរមានមឡាអ៊ីកាត់ចំនួន 70,000 នាក់បាទ70,000នាក់បានមកទីនេះជារៀងរាល់ថ្ងៃនៅពេលពួកគេចេញពីទីនេះពួកគេមិនត្រឡប់មកវិញឡើយបាទក្នុងជីវិតនេះបានមកថាម្ដងហើយមកជារៀងរាល់ថ្ងៃគឺ70,000នាក់នេះគឺមានមឡាអ៊ីកាត់មួយក្រុមដែលតួនាទីរបស់គាត់នឹងការងាររបស់គាត់គ្រាន់តែមកធ្វើអ៊ីបាដាតគោរពអល់ឡោះនៅបៃតុលម៉ាមូរនៅបៃតុលម៉ាមូរគឺយើងមានមឡាអ៊ីកាត់មួយក្រុមផ្សេងទៀតក្រុមមឡាអ៊ីកាត់ដែលយើងហៅថាសៃយ៉ាហ៊ូននៅក្នុងភាសាអារ៉ាប់យើងហៅឈ្មោះថាសៃយ៉ាហ៊ូនបាទអ្នកដែលដើរបណ្ដេចរបណ្ដេចរធ្វើអីគេគឺធ្វើដំណើរស្វែងរកវេទិកាឬក៏ការជួបជុំអ្នកសិកៀបរំលឹកដល់អល់ឡោះគឺមានមួយក្រុមអ្នកដែលអង្គុយជុំគ្នាដើម្បីស្ដាប់ហុគមរបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាអំពីរៀនកូរអានរៀនអំពីសុនណះរបស់នប៊ីសុលឡោះសានដែលយើងនិយាយថាមជ្ឈលីសអ៊ីលមូដែលនិយាយថាមជ្ឈលីសអ៊ីលមូដូចយើងកំពុងតែស្ដាប់នេះគឺមានអល់ឡោះស៊ុបហានាតាឡាមានមឡាយកាត់មួយក្រុមគាត់ដើររកតពួកហ្នឹងឯងដើររកអ្នកដែលអង្គុយចាំស្ដាប់ចាំរៀនចាំសិក្សាអំពីច្បាប់របស់អល់ឡោះស៊ុបហានាហូអល់ឡោះស៊ុបហានាហូវ៉ាតាឡាមានសេចក្តីរាយការណ៍មួយដែលបានកត់ត្រាដោយអ៊ីម៉ាំប៊ូខារីនិងមូស្លីមដែលបានរាយការណ៍អំពីអាប៊ូហ៊ូរ៉ៃរ៉ាររ៉ាឌីយ៉ាឡោះអានហូបានរាយការណ៍ថានាប៊ីសុលឡាឡាមបានមានប្រសាសន៍ថាអ៊ីនណាលីឡាហ៊ីមឡាអ៊ីកាតានយ៉ាទូហ្វូណាហ្វីតទូរុកីយ៉ាលតាមីស៊ូណាអ៊ហ្លាឌិគ្រីហ្វៃដាវ៉ាជដូកោមានយ៉ាឌិគ្រូណាឡោះតាណាដោហាលុមូអ៊ីឡាហាជាតិគុំកោលាហ្វៃហ៊ុហ្វូណាហុំប៊ីអជនីហាតិហ៊ីមអ៊ីឡាសម៉ាអ៊ីឌុនយ៉ាជារិវាយ៉ាត់នឹងគឺប៊ូខារីមូស្លីមដូចយើងបញ្ជាក់មិញមានន័យថាពិតប្រកបណាស់សម្រាប់អល់ឡោះមានមឡាអ៊ីកាត់ជាច្រើនដែលធ្វើដំណើរតាមផ្លូវនានាស្វែងរកអ្នកដែលសិកៀតរំលឹកអល់ឡោះនៅពេលពួកគេបានជួបត្រង់នោះបែរជានៅយើងនេះគឺកំពុងតែសិកៀតអល់ឡោះហើយឃើញទេអញ្ចឹងយើងនេះអ្នកដែលកំពុងតែស្ដាប់ហុកុំនេះកំពុងតែធ្វើអ៊ីបាដាតគោរពតែចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាអញ្ចឹងយើងដែលអង្គុយស្ដាប់នេះយើងនឹងបានប៉ះឡាស្ដាប់ការនិយាយហុកុំស្ដាប់និយាយអំពីការនិយាយហុកុំរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាហើយនឹងយើងនឹងបានទទួលបានប៉ះឡាយើងនៅរងចាំនៅក្នុងម៉ាស្យិតដើម្បីសម្បះយ៉ាងអ៊ីសាមួយទៀតហ្នឹងយើងបានប៉ះឡាមួយទៀតអញ្ចឹងបាននៅតាមផ្លូវនេះហើយនៅពេលដែលម៉ាឡាយកាត់បានជួបហើយដែលរំលឹកចំពោះក្រុមដែលរំលឹកចំពោះអល់ឡោះពួកគេបានហៅគ្នាហៅម៉ាឡាយកាត់ទាំងអស់ហ្នឹងថាចូលពួកអ្នកចូលមកទីនេះមករកអ្វីដែលពួកអ្នកចង់រកចឹងពេលដែលឃើញហ្នឹងប្រាប់គ្នាហៅគ្នាមកនេះជួបហើយឥឡូវជួបហើយចឹងនប៊ីសុលសាមក៏បានបន្តថាពួកម៉ាឡាយកាត់នោះបានរុំព័ទ្ធបាននាំគ្នាមកថាមករលាក់ថាដូចអោបប្រសោបនាំមកទៅហើយត្រដាងស្លាប់នៅស្លាប់នឹងមកតដាងគ្រប់ដំដប់លើពួកអ្នកដែលកំពុងតែអង្គុយសិកាទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាលនឹងរហូតដល់មេឃផែនដីអាមេឃជាន់ទី1នេះបែរនឹងម៉ាឡាយកាត់ដែលច្រើនណាគឺនេះគ្នារហូតតគ្នារហូតដល់មេឃជាន់ទី1បានន័យថាដំដើមគ្នាដើម្បីមកអោបកសោបយើងឬគ្រប់មកលើយើងគ្រប់លើយើងទាំងអស់គ្នាដែលជាអ្នកដែលកំពុងតែអង្គុយស្ដាប់នៅការសិកាទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡា
សាសនាវិទូអ៊ីស្លាមមួយចំនួនបានពន្យល់ថាបាទអ៊ុលាម៉ាបាននិយាយថាក្រុមមឡាយកាត់ទាំងនេះគឺជាក្រុមមឡាយកាត់ផ្សេងក្រៅពីក្រុមមឡាយកាត់ហាហ្វាហ្សោះនិងក្រុមមឡាយកាត់ដែលទីទៀតដែលគេកំណត់តួនាទីសម្រាប់កិច្ចការតេតងជាមួយនឹងអ្វីដែលអល់ឡោះបានបង្កើតអញ្ចឹងយើងមានមឡាយកាត់មួយទៀតឲ្យឈ្មោះថាហាហ្វាហ្សោះអ្នកដែលថែរក្សាយើងទាំងអស់គ្នា ក៏ប៉ុន្តែមឡាយកាត់នឹងមានក្រុមផ្សេងទៀតមិនមែនក្រុមហាហ្វាហ្សោះនឹងទេមានក្រុមផ្សេងទៀតអញ្ចឹងបានដូចយើងនិយាយពីគោលការណ៍យើងខាងមុនថាមឡាយកាត់នេះមានចំនួនច្រើនអត់គណនាដែលមិនមានអ្នកណាអាចដឹងពីចំនួនមឡាយកាត់ក្រៅពីអល់ឡោះស៊ុបហានាហូវ៉តាអាឡាមានសេចក្តីរាយការណ៍ហាឌីសមួយបានបញ្ជាក់ដែរថាមឡាយកាត់ទាំងនេះជាអ្នកបញ្ជូនសាឡាមរបស់មនុស្សលោកទៅកាន់ណាប៊ីសល្លល្លោះអាឡៃហ៊ីសាឡាមដូចមានស
Abdullah bin Mas'ud radhiyallahu anhu ban mejak tha Rasulullah sallallahu alaihi wasallam ban men prasah tha inna lillahi azza wa jal malaikatan sayyahina fil ard yuballighuni min ummati salam. Ente krom nang doi kini mien malaikat ma krom nang tit pro ma krom pro chang ye tha krom sayyahu nang kini chran chang Allah subhanahu wa taala ban bichun tae kraing seng seng kini prai lai seng seng kini chang mien ma krom tit cham nom salam pi jeung pi ao salam tae oi Nabi sallallahu alaihi wasallam dal mien nei tha pit prakot na samrap Allah mien malaikat chi chran dal tveu damna chum veng sakol lok dam bai nom salam robos ummat khnyom mok ao khnyom hai cham nom salam ceng jeung ot bach cham bach phai tha op pe neak tae haji khnya salam tae Nabi phom ot dei ot cham bach phai dei ceng Nabi sallallahu alaihi wasallam ka tha mien malaikat ma krom cham nom salam ao tae jeung ao salam tae Nabi sallallahu alaihi wasallam tae ư mien malaikat nom tae hai cham nom salam nung tae ao malaikat ao tae ao Nabi jeung sallallahu alaihi wasallam hai dal ao salam Nabi ot jeung ao salam roa ngai pe dei so tahiyat na so tahiyat so tha mai assalamu alayka ayyuhan nabi nung salam na hai phiek chran pe dei jeung salawat mien salam nei khnung nang wassalatu wassalamu ala rasulillah ruko ala muhammad sallallahu ala muhammad sallallahu alaihi wasallam wassalam nang chi salam hai thấy nhé tại hồi nãy cứ chia salam nhưng chật đầu máu hết giờ chân bờ chật đầu máu hay chân dương slide tâm mê sân cho anh sao lót ngày nít hay sập đà cào sập đà cào dương nâng bằng to mê riêng bà dương to từ tiết tệ tô nâng mà lại cắt sập đà cào phải chỉ chọc anh sao lót chọc rừng mà lại cắt dương chỗ đầu vẽ mấy cứ iman cho môi nâng cùng pì bà này bandar kitab Quran របស់ Allah Subhanahu wa taala ចឹង inshallah សប្តាហ៍ ក្រោយ យើង នឹង បន្ត បញ្ចប់ វគ្គ តេតតង នឹង malaikat របស់ យើង inshallah hada sallallahu ala nabiyyina muhammad wa ala alihi wa sahbihi ajma'in subhanakallahumma wa bihamdika ashhadu